ដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោនីព្រឹកថ្ងៃទី16ខែកុម្ភៈនេះដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង់ 105.5 ចំណងជើងព័ត៌មានជាតិគឺគណៈបកទាំង 71 តើគណៈបកណាខ្លះនឹងចូលរួមប្រគួតប្រជែងការបោះឆ្នោតឃុំសង្កាត់ប្រមុខការទូតរំលឹកអង្គការសហប្រជាជាតិកុំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាព្យុះនយោបាយជះកំសួលដល់អាជីពអ្នកវិភាកឆ្នាំ 2006 ពលករខ្មែរស្របច្បាប់ជាង 1លាននាក់កំពុងបម្រើការងារនៅក្រៅប្រទេសអាមេរិកសង្ស័យក្រោយខែជើងនៅពីក្រោយការសម្លាប់បងប្រុសលោកគីមចុងអ៊ុន កាសែតអាមេរិកចុះផ្សាយថារុស្ស៊ីដាក់ពង្រាយមីស៊ីលរំលោភសន្ធិសញ្ញាគ្រប់គ្រងអាវុធព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ គណៈបកនយោបាយចំនួន 71 ដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃកម្ពុជាតើនឹងមានគណៈបកនយោបាយចំនួនប៉ុន្មានដាក់ពាក្យចូលរួមប្រគួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខណៈការប្រឆាតសម្រាប់ដាក់ពាក្យប្រគួតប្រជែងការបោះឆ្នោតនៅសល់តែកន្លះខែជាងទៀតតែប៉ុណ្ណោះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់សេងបារាំង គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគូជបននឹងបើកកិច្ចប្រជុំដើម្បីធ្វើបច្ចុប្បន្នភាពព័ត៌មានទាំងឡាយ ពាក់ព័ន្ធដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី20ខែកុម្ភៈខណៈដែលថ្ងៃដាក់ពាក្យចូលរួមប្រគួតប្រជែងការបោះឆ្នោតរបស់គណៈបកនយោបាយកាន់តែខិតគិតជិតមកដល់ថ្ងៃទី3ដល់ថ្ងៃទី5ខែមីនាជាថ្ងៃដែលគូចបកំណត់ការបរិច្ឆេទទួលពាក្យគណៈបកនយោបាយដែលបានដាក់ពាក្យចូលរួមប្រគួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ក្នុងនោះប្រសិនបើគណៈបកន
ដែលបានចូលបញ្ជីនៅក្រសួងហាផ្ទៃប៉ុន្តែលោកមិនអាចប៉ាន់ប្រមាណថានឹងមានគណៈបកប្រមាណនោះទេដែលចូលរួមប្រគួតប្រជែងការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់នេះ ចំណែកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ចំណែកការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រនិងប្រព្រឹត្តទៅនៅឆ្នាំ2018ប្រមុខការទូតកម្ពុជាបានរំលឹកដល់តំណាងក្រីឡាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាឲ្យយកចិត្តទុកដាក់គ្រប់អធិបតេយ្យភាពរបស់កម្ពុជាហើយជៀសវាងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក
ដែលបានចូលរួមក្នុងការប្រជុំនៅកម្ពុជានិងតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានៅថ្ងៃទី14កុម្ភៈសូមបញ្ជូនស្ដាប់សេចក្តីរាយការណ៍បន្ថែមដោយអឿនភិរា បាយុងតាមសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនិងកសាងការជឿទុកចិត្តរវាងភាគីទាំងពីរលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានរំលឹកដល់លោកស្រីវ៉ាន់ហ៊ីលីតំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជាឲ្យយកចិត្តទុកដាក់គោរពអធិបតេយ្យភាពរបស់កម្ពុជាហើយជៀសវាងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជា
ស្របតាមការកំណត់នៅក្នុងមេត្រា 2 7នៃរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិមេត្រា 2 7នៃរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងបទដ្ឋាននៃការប្រតិបត្តិសម្រាប់រដ្ឋការអន្តរជាតិបានកំណត់ថា មន្ត្រីរដ្ឋការអន្តរជាតិទាំងអស់មានកាតព្វកិច្ចត្រូវរក្សាទំនាក់ទំនងដ៏ល្អបំផុតជាមួយរដ្ឋាភិបាលហើយត្រូវជៀសវាងសកម្មភាពណាមួយដែលប៉ះពាល់ដល់ទំនាក់ទំនងនេះមន្ត្រីរដ្ឋការអន្តរជាតិមន្ត្រីជ្រៀតជ្រែកចូលកិច្ចការនយោបាយឬកិច្ចការរបស់រដ្ឋាភិបាលឡើយការទីទានឬការប៉ុនប៉ងបង្ខូចកិច្ចឈ្មោះរបស់រដ្ឋាភិបាលពីសំណាក់មន្ត្រីរដ្ឋការអន្តរជាតិ ទោះបីមានលក្ខណៈជាបុគ្គលឬជាក្រុមក៏ដោយវាជាប្រការដែលមិនអាចទទួលយកបានឡើយលោកស្រីវ៉ាន់ហ៊ីលីបានគូបញ្ជាក់ថាការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សបានចាត់ទុកថាឆ្នាំថ្មីនេះគឺជាការចាប់ផ្ដើមនៃដំណាក់កាលថ្មីមួយនៃការពង្រឹងឡើងវិញនូវកិច្ចសហប្រតិបត្តិការនិងជំនឿទុកចិត្តរវាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សជាមួយរាជរដ្ឋាភិបាលកម្ពុជា ផ្អែកតាមបំណងរបស់ដំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សលោកប្រាក់សុខុនចង់ឲ្យមានជំនួបពីគ្រោះជាទៀងទាត់រយៈពេល3ខែម្ដងទៅតាមភាពចាំបាច់នៃការងារគូជំរាបថានេះជាការជួបពិភាក្សាការងារជាលើកទី1រវាងប្រមុខការទូតកម្ពុជាជាមួយដំណាងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សបន្ទាប់ពីមានការចុះហត្ថលេខាកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2016លើអនុសរណៈរវាងរដ្ឋាភិបាលកម្ពុជា នឹងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សដើម្បីឲ្យអង្គការអន្តរជាតិមួយនេះបន្តការងាររបស់ខ្លួនសម្រាប់រយៈពេល2ឆ្នាំទៀតមុននឹងឈានដល់ការចុះអនុសរណៈអនុញ្ញាតឲ្យអង្គការសហប្រជាជាតិអាចបន្តដាក់ការិយាល័យសិទ្ធិមនុស្សនៅកម្ពុជាជាថ្មីនេះលោកប្រាក់សុខុនកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2016បានផ្ញើលិខិតទៅកាន់ឧត្តមស្នងការ អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅទីក្រុងហ្សឺណែវព្រមមានបញ្ឈប់កិច្ចប្រតិបត្តិការការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាប្រសិនបើមន្ត្រីនៃការិយាល័យនេះបន្តធ្វើសកម្មភាពរបស់ខ្លួនដែលរដ្ឋាភិបាលកម្ពុជាចាត់ទុកថាជាការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជា រដ្ឋសភាបានសម្រេចនឹងបើកកិច្ចប្រជុំពេញអង្គវិសាមញ្ញមួយនៅថ្ងៃទី20ខែកុម្ភៈដើម្បីអនុម័តលើសេចក្តីស្នើសាធារណកម្មច្បាប់ស្តីពីគណៈបកនយោបាយការសម្រេចនេះគឺបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី15ខែកុម្ភៈដោយពិភាក្សាអំពីរបៀបវារៈខាងលើនេះបើតាមការអះអាងពីលោកឈឿងវុនអ្នកនាំពាក្យរដ្ឋសភាសំណើសុំធ្វើសាធារណកម្មលើច្បាប់ស្តីពីគណៈបកន
ដែលមានសមាជិកចំនួន70រូបសូមជម្រាបជូនថាច្បាប់ថ្មីនេះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬក៏ជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចឈានដល់ការរំលាយបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀត ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ងាកមកស្ដាប់អំពីប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញម្ដងប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅដល់ពាណិជ្ជករនិងអ្នកវិនិយោគិនទាំងអស់នៅកម្ពុជាក្នុងឱកាសដែលលោកបានអញ្ជើញបើកកិច្ចប្រជុំពាណិជ្ជកម្មអន្តរជាតិកម្ពុជាឆ្នាំ2015នៅថ្ងៃទី15ខែកុម្ភៈសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍ពីស្ដាពីសាវិសាល លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថានៅឆ្នាំ2016កន្លងទៅកម្ពុជាបានទទួលភ្ញៀវទេសចរបរទេសប្រមាណជាង5លាននាក់ក្នុងអត្រាកំណើនប្រមាណ600កម្ពុជាបានឆ្លងផុតពីប្រទេសដែលមានចំណូលទាបមកជាប្រទេសមានចំណូលមធ្យមកម្រិតទាបដែលមានកំណើនសេដ្ឋកិច្ច7.9%ដល់ឡែកសម្រាប់ហេដ្ឋារចនាសម្ព័ន្ធចាំបាច់នានាគឺត្រូវបានកសាងជាមួយនឹងសេវាដំណើរការចាំបាច់សំខាន់ៗនិងសេវាសាធារណៈនានាដើម្បីជួយសម្រួលក្នុងការងារវិនិយោ
ងថានៅឆ្នាំ2030កម្ពុជានឹងក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់ហើយនៅឆ្នាំ2050នឹងក្លាយជាប្រទេសមានចំណូលខ្ពស់ប្រមុខរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍បន្តថាសន្តិភាពនិងស្ថិរភាពនយោបាយកម្ពុជារួមជាមួយនឹងការលើកទឹកចិត្តមួយចំនួនក៏ជាកត្តាចម្បងក្នុងការទាក់ទាញអ្នកវិនិយោគមកវិនិយោគទុននៅកម្ពុជាផងដែរ
លោកកសិលនិងកញ្ញាកំដៅនយោបាយនៅកម្ពុជាកំពុងពុះកញ្ជ្រោលឡើងកម្ដៅជាបន្តបន្ទាប់ជាធម្មតាទៅហើយក្នុងកលៈទេសៈតានតឹងមីក្រូរបស់អ្នកសារព័ត៌មានគឺជាឧបករណ៍ស្រង់សម្ដីគំនិតការយល់ឃើញរបស់អ្នកវិភាគទៅផ្សព្វផ្សាយជូនសាធារណជនក្នុងបំណងផ្ដល់ព័ត៌មានផ្ដល់ជាគំនិតជូនជាយោបល់ក៏ប៉ុន្តែប្រសិនការបញ្ចេញយោបល់នោះប៉ះពាល់ដល់ភាគីនយោបាយណាមួយជាពិសេសជាអ្វីដែលអ្នកនយោបាយយល់ថាធ្វើឲ
ដែលរៀបចំជូនដោយខាត់សិទ្ធិក៏ប៉ុន្តែមុននឹងស្ដាប់ព័ត៌មានលម្អិតអំពីព្យុះនយោបាយជះកំសួលដល់អាជីពអ្នកវិភាគនេះសូមប្រិមត្តបន្តមកស្ដាប់ការលើកឡើងរបស់លោកសូចន្ទាដែលលោកសូចន្ទាគឺជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគបណ្ឌិតសិនគឺលោកសូចន្ទាបានលើកឡើងថារដ្ឋាភិបាលគួរពិចារណាលើការប្តឹងអ្នកវិភាគដែលហ៊ាននិយាយពិតពីសង្គមនិងថាករណីលោកកឹមសុខអាចនឹងបន្លាចដល់អ្នកវិភាគដទៃទ
ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបានធានាគារលោកនឹងជាអ្នកវិភាគទី1នៅកម្ពុជាដែលត្រូវបានរដ្ឋាភិបាលប្តឹងព្រោះតែការវិភាគការនេះត្រូវបានមជ្ឈដ្ឋានមួយចំនួនជាពិសេសអ្នកវិភាគដទៃទៀតមើលឃើញថាជាការគំរាមកំហែងធ្ងន់ធ្ងរដល់អ្នកវិភាគលោកសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគមួយរូបផងនោះបានមើលឃើញថា ស្រីភាពនៃការបញ្ចេញមតិនៅកម្ពុជាកំពុងតែរួមតូចខណៈដែលអ្នកវិភាគគឺជាអ្នកបញ្ចេញមតិដើម្បីកែលម្អសង្គមដែលហ៊ានរិះគន់ក្នុងន័យស្ថាបនាបែរជាមកត្រូវរងបណ្ដឹងតែពីទៅវិញលោកបន្តថាកំហុសឆ្គងបន្តិចបន្តួចរបស់អ្នកវិភាគមិនគួរណាឈានដល់ការប្តឹងប្តល់រហូតដល់អាចឈានដល់ការចុះបន្ទនគារនោះទេរដ្ឋាភិបាលគួរតែពិចារណាឡើងវិញពីចំណុចនេះ ជាការពិតណាស់តាមអរិយៈរូបភាពដែលរដ្ឋាភិបាលបានធ្វើដាក់លោកកឹមសុខបែបនេះពិតជាបានប៉ះពាល់ដល់អ្នកវិភាគដទៃទៀតក៏ដូចជារូបលោកផងដែរនេះជាការបញ្ជាក់បន្ថែមពីលោកសូចន្ទថាលោកថាចង់បញ្ចង់អ្នកវិភាគខ្លះប្រកាសជាមានការភ័យខ្លាចនិងព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនហើយអាចនឹងលែងហ៊ាននិយាយនៅអ្វីដែលពិតពីសង្គមក៏ថាបាន បន្ថែមពីនេះអ្វីដែលលោកចង់ឃើញគឺចង់ឲ្យរដ្ឋាភិបាលហ៊ានទទួលយកការរិះគន់ដើម្បីស្ថាបនាក៏ដូចជាការផ្ដល់យោបល់ព្រោះថាការផ្ដល់យោបល់ពេលខ្លះអាចត្រូវនិងពេលខ្លះអាចមិនត្រូវក៏ថាបានយ៉ាងណាក្ដីសម្រាប់ខ្លួនឯងផ្ទាល់លោកសុចន្ទថាបានបញ្ជាក់ជំហររបស់លោកថានឹងមិនរញរានៅក្នុងការនិយាយនៅអ្វីដែលពិតដើម្បីការអភិវឌ្ឍសង្គមនោះទេពោលគឺលោកនឹងមិនបញ្ឈប់ការវិភាគរបស់លោកនោះទេលោកអះអាងថាការវិភាគគឺជ
rung chạy lẹ. Bạn thay bình nước lô có chẳng khơi nhạc vị phía khá hát nơi khôn nông ca bắt đầu bọt đồng minh bất bí sân cúm đòi mình khai kỳ rõ à. Bọt đồng minh bất tôn hai ca nâng bật cọp đòi vị trí chi vẽ sống sạp vị trụ vi dô FM. លោកកសែងញញកញ្ញាងារមកតាមដានអំពីទួលលេខពលករស្របច្បាប់របស់ខ្មែរធ្វើការនៅក្រៅប្រទេសវិញម្ដងដោយសារទីផ្សារការងារនៅកម្ពុជាមិនទាន់មានភាពទូលាយរួមនឹងបញ្ហាជីវភាពផងនោះទើបធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាច្រើនបានសម្រេចចិត្តធ្វើការចំណាកស្រុកទៅធ្វើការងារនៅក្រៅប្រទេសចំណែកមិញបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីក្រសួងការងារឲ្យដឹងថាក្នុងឆ្នាំ2016គឺពលករពលករនីខ្មែរជាង1,400,000នាក់បាននឹងកំពុងរស់នៅនិងធ្វើការន
ในขณะนั้นปีปอนด์ดับประมุ่ยประชีพปลดขมายจำนวนหมวยเลียนหมวยแสนประมาณเนี้ยบ้านหนึ่งกลมปงไต่รุ่นหนึ่งทวีการสลบฉบับในกลางประเทศนี้ประตามการบัญชีปีลูกอัดสมเหงเพราะมันได้กระทรวงการเงินหนึ่งบรรดาบรรดาวิจิตรเวียดับบานทลายบัญชีในขนมเกจประชุมโบกสรุปการเงินประจำชั่นนำปีปอนด์ดับประมุ่ยหนึ่งลึกติดดาวการเงินชั่นนำปีปอนด์ดับประมาณปีเนื้อไงติดดับประมาณคายกลมแผ่นนี้ในตีสไลกากระทรวงการเงิน ลูกรัฐมนตรีมีนประสาบันต่อท่าปลกอปลการณีได้กับพงบัมรากางเงียในกราวประเทศเสียงลูกรูมีนประเทศไทยเกาหลีมาเลเซียญี่ปุ่นหนึ่งประเทศสิงหบุรีจีดามได้ไล่สำหรับการควบคุมเศรษฐกิจมกรมกรุซาในอายสโลกนัดเว้งคือมีนประมาณเชียงมวยเลียนปรามปีแซนดอลลาร์สหรัฐอเมริกาขนมบุญนำ ลูกอัศมเฮงคือมีนประสาบันต่อเตียท่ากราวปิกาช่วยสำรวจปัญหาชีวภาพกรมกรุซาระบอกลุ่นในประเทศกัมพูชีปลกอกขมายแตงลูกกอตตุบานในจุ่มเนียนวิจิจิเวเปิลตรลับมกันสลบกบนาดเป็นพองได้อย่างนั้นก็ได้จะโตตัวหนึ่งปลกอกขมายเตยบ่มรายการยืดในกลางประเทศนี้ปุ๊กเก้ก็มีนปัญหาประชมมวยจำนวนพองได้โดยจีปัญหากรุธนาเปิลบ่มเป็นการยืดปัญหาสกปรกเพียบได้เชียนรอการสลับบัดบองชีวิตก่อแตงแต่การมีลางชีเรื่อยๆพองได้ ปีเสกือปลกอได้รุ่นนักนงประเทศเกาหลีนี่ประตามการบัญชีปีปลกอขมายในเลือบันดาลสังคมสมัชชาคณะจำนำบรรดาประเทศขังเลือไทยกือชีประเทศอันมีนปลกอปลการณีขมายชราจิงเก๋ได้บานเตยทั่วการในตีนุได้มีนจำนวนเชียงมวยเลียนประมวยเมเนะในขนงนุก็มีนประชีประรดขมายประมาณชีสามสิบประมวยเมเนะมันต้อนมีนไอกระซานเติมเตยขนงการบ่มเป็นการเงี้ยในตีนุในไหลนี่ประตามการบัญชีปีในนอมเปียกระทรวงการเงี้ยการปีเปย์ทำไมทำไมนี่ กรมหุ่นวิ่งดังแรงยกเสวะบองไทยกิสณีกราวดับเมินเรียลสำหรับเนี่ยได้ปราปรากิสณีออกเตรมดับเมินเรียลจากกราวหายจองบองตามกันในวิ่งนุมันจำบัดบองไทยเสวะเลยการมันยกไทยเสวะนี่คือตระบาลลูกคนซ้ายในยุโรปในกัมพูชีซาโตหนึ่งท่าบานช่วยสำรวจดอกกาจำนายระบอบปรวจจีจันทศเทระเรียกาโปดมินิปุสดา ทลายขนมเกิดประชุมกัมพูลเป็นกิจกรรมอันตรายเจียดกัมพูชีชนำปีปอนด์ดับปรำปีได้ประรบในสันทากีอังแจกองตินองจัลเรจนิปนุ่มปุ้งโลกคนแซนบานบัญชีท่าในเปิดขังมกกาบองทลายกิสณีสำหรับเนตดาปราประออกกราวดอกเมินเรียลตามพเนียงเงียวิงนั่งมันกัดทลายเสวะนุลอยโลกคนแซนบันไทม์ท่ากาสำรวจระบอบพเนียงเงียวิงนี้อาจบังกอและกันนักเงยสรวจดอลกาจำนายเสวะเลือกาปราประอักกิสณี ระบบประชีพปรวจเจริญกรุษาโลกในยุโรปมันเตรย์กบานซาโต้ได้พเนียงเงียกันเนี่ยในวิ่งมันยกเสวะจมปัวปรวจได้บองทลายอักกิสณีตามระยะกันเนี่ยในวิ่งกราวดอกเมรีลโลกท้าการทเวแบบนี้ก็ดำใบบานโจร่วมจมไนท์เอาดำไล่อักกิสณีทะเลจบผ่องได้โลกองยากระดมบานปรับเทียมท่าขามกนี้ในเปิลดับเตปรักบองปรักสำรับทลายอักกิสณี กราบดับเบิลเดียวเจ้าคือมันโยเซวาบาดโดยเฉพาะเวกันแต่บอกก็แล้วกันนักเนื้อสู้แต่เอาไปเชื่อปรัดแต่เอาแต่ติดจุดได้ปราปรากิสตรีกราบดับเบิลเดียวเจ้าคือเกอาเวงเนี่ยนั่นแหละแปลงเงวิงเกอาจะปราบอารวาดโดยเฉพาะเวกันสู้แล้วจะนั่งลอยกลับไปดามเกมโยเซวาอันนั้นก็โยเซวาเลยกราบดับเบิลเดียวเกอาโยเซวาได้บาดเจ็บ เวียเปียกป้อนจมวยนั่งไปชื่อปรัชญ์จรัญจรัญโจดอนเลียนครัวซาเนาะได้ปราประเพลิงกรองดับเมื่อดีลูกอย่างเต้ออกคนนะไอ้ทุบปรังไพรเธอหนังตาเตียดได้ใบรุ่มจมไนท์เมื่อเอาจมไรอักกิสณีและจบผ่อนกรันตะครับวิสัยอุตสาหกรรมบันดาลที่ผ่อนได้คือการปราประระบอบพจิจุแต่เจ้านางอักกิสณีนี่ได้การปิดไงที่ดับใบกลมแพะขนมปิดที่สมพูดสเปียนในแคดกันดาลโลกในยุโรปมันเตรย์บานประกาศท้า ดำไล่เพลิงได้ต่อเจนปีอักกิสณีระบบรถเนปราประตรมหาสับกิโลวัตต์เมาส์เกิดทลายประมวยร้อยดอกเรียลนังกรอมดอกกิโลวัตต์เมาส์เกิดเตรมแต่บุญร้อยแปดสิบเรียลขนมมวยกิโลวัตต์เมาส์ปนอย่างนาคดอยกันลองเจอกาบองทลายอักกิสณีตามคะแนนในวิ่งกรอมดอกเมินเรียลประชิบรถเตรบองเสวะจำนวนมวยปอนเรียลโลกายรถนาอาแกนในยุอักกิสณีกัมพูชีทะเลาะบานเลือกหลังท่า ในชั่นนำปีปอนด์ดับประมาณใบเปิดได้ตัวตัวบ้านทำมาปุ่นละกิสณีบนไทม์จำนวนบุญรอยเมกะวัตต์ปีวิริยกิสณีตุนเลเซซานกรองปีสถัดขนมแคดสตังแตรงคือกัมพูชีนังอากาศบรรทอยกาเปิงไอเพลิงปีโปรเตจิตค้างบานอย่างจรานบัมพอดปัจจุบันกัมพูชีนอมโจทำมาปุ่นละกิสณีปีโปรเตจิตค้างบนไทม์เมียนจำนวนเจ็ดใบรอยเมกะวัตต์ขนมนุปีโปรเตเวียดนามเมียนจำนวนมวยรอยเจ็ดสับเมกะวัตต์นังปีโปรเตไทยจำนวนมวยรอยมาเพย์เมกะวัตต์
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ តាមព័ត៌មានអន្តរជាតិដោយនាយអំពីអំពើគិតកម្មលើបងប្រុសលោកគីមជុងអ៊ុនដែលជាមេដឹកនាំប្រទេសកូរ៉េខាងជើងគឺមិនទាន់មានភស្តុតាងបញ្ជាក់ទេហើយក៏មិនទាន់ដឹងពីមូលហេតុដែរជំវិញការស្លាប់របស់បងប្រុសមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនក៏ប៉ុន្តែសម្រាប់អាមេរិកវិញសង្ស័យថាការស្លាប់នេះគឺមានការជាប់ពាក់ព័ន្ធនឹងកូរ៉េខាងជើងសូមអញ្ជើញស្ដាប់ពេញផ្សាយរាយការណ៍ព័ត៌មាននេះបន្ទាប់ពីការស្លាប់របស់
ដែលមានការបកស្រាយថាលោកគីមចុងណាមត្រូវបានគេធ្វើឃាតនៅក្នុងប្រទេសម៉ាឡេស៊ីកាលពីព្រឹកថ្ងៃទី13កុម្ភៈជំវិញករណីនេះរដ្ឋាភិបាលអាមេរិកជឿជាក់ថាជាស្នាដៃរបស់ក្រុមចារកម្មកូរ៉េខាងជើងទទួលបញ្ជាឲ្យទៅសម្លាប់លោកគីមចុងណាមនៅក្នុងប្រទេសម៉ាឡេស៊ីនេះបើតាមប្រភពពីរដ្ឋាភិបាលអាមេរិកបានបញ្ជាក់ការពីថ្ងៃទី14កុម្ភៈ បន្ទាប់មកជាមន្តានមានការកំណត់ជាក់លាក់ពីការស្លាប់ប៉ុន្តែវាជាអំពើឃាតកម្មថ្មីមួយទៀតដែលកូរ៉េខាងជើងបានសម្លាប់បំបាត់មាត់អ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលអ្នកដែលចង់គំរាមកំហែងអំណាចមេដឹកនាំនេះបើតាមប្រភពពីអាមេរិកដែលមិនបញ្ចេញឈ្មោះលោកគីមចុងណាមធ្លាប់ទោះតែនឹងលោកគីមចុងអ៊ុនហើយលោកបានចំណាយពេលរស់នៅក្រៅទឹកដីកូរ៉េខាងជើងជាច្រើនឆ្នាំ លោកថែមទាំងបាននិយាយជាសាធារណៈប្រឆាំងការគ្រប់គ្រងរបស់ក្រុមគ្រួសារលោកនៅកូរ៉េខាងជើងផងដែរចំណែកឯប៉ូលីសម៉ាឡេស៊ីវិញនិយាយថាការស្លាប់របស់លោកគីមចុងណាមនៅមិនទាន់ដឹងមូលហេតុប៉ុន្តែត្រូវតែស៊ើបអង្កេតករណីនេះប៉ូលីសម៉ាឡេស៊ីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថារហូតមកដល់ពេលនេះមិនទាន់រកឃើញជនសង្ស័យណាម្នាក់ឡើយក៏ប៉ុន្តែយើងចាប់ផ្ដើមស៊ើបអង្កេតហើយកំពុងស្វែងរកដានដែលអាចបញ្ជាក
ដែលបានធ្វើឲ្យលោកត្រូវបានបញ្ជូនទៅពិនិត្យនៅគ្លីនិកក្នុងអាកាសយានដ្ឋានប៉ុន្តែដោយសារមិនធូរស្បើយលោកត្រូវបានបញ្ជូនបន្តទៅមន្ទីរពេទ្យ ស្ថានភាពនេះប្រភពពីរដ្ឋាភិបាលអាមេរិកថាលោកគីមចុងណាមត្រូវបានគេបំពុលក្រុមធ្វើសកម្មភាពអាចប្រើឧបករណ៍ណាមួយដើម្បីបំពុលលោកគីមចុងណាមចំណែកទូរទស្សន៍កូរ៉េខាងត្បូងវិញថាលោកគីមចុងណាមត្រូវបានបំពុលឲ្យស្លាប់ដោយប្រើម្ជុលធ្វើឡើងដោយស្ត្រីពីរនាក់ជឿជាក់ថាជាចារកម្មកូរ៉េខាងជើងហើយក៏ជិះរថយន្តឈ្នួលធ្វើដំណើរចេញបាត់ទោះជាមានការសន្និដ្ឋានបែបនេះមូលហេតុពិតប្រាកដត្រូវរងចាំការស៊ើបអង្កេតដល់ភស្ត
ប្រុសរបស់លោកគីមចុងអ៊ុនប្រហែលជាស្លាប់បាត់បង់ជីវិតបាត់ទៅហើយនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានជប៉ុនខ្យូដូប៉ុន្តែយ៉ាងណាក៏ដោយគេមិនបានបញ្ជាក់លម្អិតអំពីការស្លាប់របស់ស្ត្រីសង្ស័យទាំងពីររូបនេះនៅឡើយទេ មិនថាកាលៈទេសៈណាវិទ្យុ VAYO FM នៅតែផ្តល់ព័ត៌មានជូនលោកអ្នក បន្តមកនិយាយអំពីព័ត៌មានពាក់ព័ន្ធជាមួយនឹងអាមេរិកនិងរុស្ស៊ីវិញម្ដងតាមសន្ធិសញ្ញាគ្រប់គ្រងអាវុធចុះថ្ងៃចុះកាលពីឆ្នាំ1954រុស្ស៊ីត្រូវបានហាមឃាត់រាល់ការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមក៏ប៉ុន្តែរុស្ស៊ីបានដាក់ពង្រាយមីស៊ីលប្រភេទនេះដោយស្ងាត់ៗរំលោភលើអ្វីដែលបានព្រមព្រៀងនេះបើតាមសារព័ត៌មានរបស់អាមេរិកពេញផេញអេរីកាព័ត៌មាននេះជូន សារព័ត៌មានញូវយ៉កថាមស៍របស់អាមេរិកបានចេញផ្សាយកាលពីថ្ងៃ14កុម្ភៈថារុស្ស៊ីបានដាក់ពង្រាយប្រភេទមីស៊ីលថ្មីរបស់គេរំលោភលើសន្ធិសញ្ញាគ្រប់គ្រងអាវុធជាមួយនឹងអាមេរិកការដាក់ពង្រាយមីស៊ីលប្រភេទថ្មីនៃក្រុមមីស៊ីលរយៈចម្ងាយមធ្យមបាញ់ពីដីឡើងលើអាកាស SSC-8បានបង្ហាញឲ្យឃើញពីបញ្ហាប្រឈមជាមួយប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំនិងអាចមានបញ្ហាកើតឡើងលើទំនាក់ទំនងជាមួយនឹងអាមេរិកផងដែរ ដកស្រង់សម្ដីមន្ត្រីរដ្ឋាភិបាលអាមេរិកសារព័ត៌មានបានចុះផ្សាយថារុស្ស៊ីពេលនេះបានដាក់ពង្រាយមីស៊ីលនៅកងវរៈស្នាតូចចំនួន 2 មួយកន្លែងគឺនៅតំបន់ភាគខាងត្បូងនៃប្រទេសរុស្ស៊ីនិងមួយកន្លែងទៀតបានផ្លាស់ប្ដូរទីតាំងកាលពីខែធ្នូទៅដាក់នៅមូលដ្ឋានប្រតិបត្តិការផ្សេងទៀតនៅក្នុងប្រទេសរុស្ស៊ីដូចគ្នា សូមបញ្ជាក់ថារដ្ឋាភិបាលអាណត្តិមុនរបស់លោកបារ៉ាក់អូបាម៉ានៃសហរដ្ឋអាមេរិកបានចោទប្រកាន់រុស្ស៊ីក្នុងឆ្នាំ 2014 ថាបានធ្វើតេស្តមីស៊ីលប្លង់ប្រភេទថ្មីនេះរំលោភលើសន្ធិសញ្ញាឆ្នាំ 1987
ក្នុងឆ្នាំ1905ពីអតីតប្រធានាធិបតីអាមេរិកលោករ៉ូណាល់រីហ្គិននិងមេដឹកនាំសហភាពសូវៀតបានចុះហត្ថលេខាលើសន្ធិសញ្ញាគ្រប់គ្រងអាវុធនុយក្លេអ៊ែរកម្រិតមធ្យមតាមសន្ធិសញ្ញាដែលបានព្រមព្រៀងរុស្ស៊ីត្រូវបានហាមឃាត់រាល់ការធ្វើតេស្តមីស៊ីលរយៈចម្ងាយមធ្យមមានមូលដ្ឋាននៅលើដី លោកប្រាប់អូបាម៉ាក៏បានព្យាយាមបញ្ចុះបញ្ចូលឲ្យទីក្រុងមូស្គូកែតម្រូវកំហុសឆ្គងរបស់ខ្លួនខណៈមីស៊ីលនៅតែស្ថិតនៅក្នុងដំណាក់ការធ្វើតេស្តក៏ប៉ុន្តែរុស្ស៊ីរយៈពេលកន្លងមកនេះមិនបានឆ្លើយតបទេបច្ចុប្បន្នរុស្ស៊ីបានដាក់ពង្រាយប្រព័ន្ធមីស៊ីលថ្មីនេះដោយសម្ងាត់ទៀតបញ្ចប់ព័ត៌មានអន្តរជាតិនិយាយអំពីប្រទេសទូគីក្នុងយុទ្ធនាការប្រឆាំងភេរវកម្មដែលធ្វើឡើងទូទាំងប្រទេសកងកម្លាំ
ប្រទេសត្រូវទូគីចាត់ទុកជាក្រុមភេរវកតែងបង្កចលាចលនៅក្នុងប្រទេស ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 076 ថាចន្ទធីស្ដីពីវិធីសាស្ត្រនៃការធ្វើថ្នាំពុលធម្មជាតិសម្រាប់សត្វល្អិតបំផ្លាញដំណាំបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM កម្ពុជាកំពុងពុះកញ្ជ្រោលឡើងកម្ដៅជាបន្តបន្ទាប់ជាធម្មតាទៅហើយក្នុងកលតិសៈតានតឹងមីក្រូរបស់អ្នកសារព័ត៌មានគឺជាឧបករណ៍ស្រង់សម្ដីកំណត់ការយល់ឃើញរបស់អ្នកវិភាកទៅផ្សព្វផ្សាយជូនសាធារណជនក្នុងបំណងផ្ដល់ព័ត៌មានផ្ដល់ជាគំនិតជូនជាយោបល់ក៏ប៉ុន្តែប្រសិនការបញ្ចេញយោបល់នោះប៉ះពាល់ដល់ភាគីនយោបាយណាមួយជាពិសេសជាអ្វីដែលអ្នកនយោបាយយល់ថាធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្ម
មួយរយៈចុងក្រោយនេះភ្ជុះនយោបាយបានជះកំសួលរៀលដាល់ដល់អ្នកវិភាកអ្នកវិភាកជាតួអង្គមួយដែលអ្នកសារព័ត៌មាននាំគ្នាសម្ភាសដើម្បីបញ្ចេញគំនិតយោបល់ទស្សនៈព្រោះបុគ្គលវិភាកត្រូវបានគេចាត់ទុកថាជាតួអង្គកណ្ដាលឬជាអ្នកតាមដានស្ថានភាពមិនស្ថិតក្រោមនិន្នាការនយោបាយ ក៏ប៉ុន្តែជាមិនផុតឡើយវិវាទរវាងអ្នកនយោបាយនិងអ្នកវិភាកនៅកម្ពុជាជារឿយៗអ្នកវិភាកត្រូវបានគេចោទប្រកាន់ឬឈានដល់ការប្តឹងផ្តល់ពីអ្នកនយោបាយនៅពេលការវិភាកនោះត្រូវបានអ្នកនយោបាយយល់ថាហួសព្រំដែនឈានដល់ការបរិហាកេបទបរិហាកេដែលរដ្ឋាភិបាលកម្ពុជាកំណត់ជាបទល្មើសព្រហ្មទណ្ឌ យ៉ាងណាមិញបញ្ញត្តិបរិហាកេនេះត្រូវបានគេមើលឃើញថាជាឧបករណ៍បង្ក្រាបលើសេរីភាពនយោបាយស្ដីប្រៀបបាននឹងការរៀបរៀងដល់សិទ្ធិបញ្ចេញមតិនៅកម្ពុជាធ្វើឲ្យសិទ្ធិនេះស្ថិតក្រោមការគំរាមកំហែងជាការកត់សម្គាល់ការវិភាគរបស់អ្នកវិភាកខ្លះបានបង្កជាការថ្នាំងថ្នាក់ដល់អ្នកនយោបាយជាការឆ្លើយតបអ្នកនយោបាយបានជ្រើសរើសយកការព្រមានការគំរាមឬការប្តឹងផ្តល់តែម្ដងតាមរយៈការចោទពីបទបរិហាកេ កន្លងទៅលោកមាសនីអ្នកវិភាកនយោបាយនិងជាអ្នកខ្លមមើលផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាត្រូវបានទទួលរងនៅប្រតិកម្មយ៉ាងចាស់ដៃពីលោកហ៊ុនសែនដោយគ្រាន់តែលោកថ្លែងប្រាប់កាសែត Cambodia Daily ដែលមានចំហគ្រប់គ្រងគណៈបកប្រឆាំងថាការរៀបរៀងមិនអោយរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺនៅក្នុងរដ្ឋសភាពីសំណាក់លោកហ៊ុនសែនគឺជាការរំលោភបំពានលើរដ្ឋធម្មនុញ្ញច្បាប់ក្រឡែតពិសេសត្រង់មាត្រា97
លោកហ៊ុនសែនបានហៅលោកមាសនេះថាជាបណ្ឌិតគ្មានដឹងខ្យល់អីនិងជ្រើមនៅអ្វីដែលគេហៅថាបណ្ឌិតផុតពីលោកមាសនេះស្រាប់តែមកដល់លោកកឹមសុខដែលជាអ្នកវិភាគជើងថ្មីវ័យក្មេងដែលគេតែងតែហៅថាបណ្ឌិតកែមលីទី2បានធ្លាក់ក្នុងបណ្ដឹងរបស់លោកហ៊ុនសែនរហូតធ្វើឲ្យលោកហ៊ុនសែនបញ្ជាឲ្យនគរបាលតាមឃ្លាំមើលគ្រប់ពេលវេលាលោកហ៊ុនសែនបានទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារនិងប្រកាសថានឹងអាចជាប់
ឧបរៈលោកសុកទូចនិងអ្នកវិភាកមួយចំនួនទៀតក៏ត្រូវបានទទួលរងនៅប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីហើយខ្លះក៏ត្រូវប្តឹងពីបទបរិហាកេរ្តិ៍ដែរក្នុងនោះលោកឧបរៈបានរងនៅបណ្តឹងពីលោកសុកអេសានមន្ត្រីគណៈបកប្រជាជនកម្ពុជា ស្ថិតក្នុងស្ថានភាពបែបនេះលោកគុលបញ្ញានាយកប្រតិបត្តិអង្គការខំប្រែលបានបញ្ចេញទស្សនៈថានៅប្រទេសប្រជាធិបតេយ្យសេរីនិងនីតិរដ្ឋអ្នកនយោបាយពិសេសអ្នកដឹកនាំអំណាចនយោបាយរបស់រដ្ឋាភិបាលឬជាគណៈបកនយោបាយមិនប្តឹងប្រជាពលរដ្ឋពីបទបរិហាកេរ្តិ៍តាក់ទងនឹងការចោទប្រកាន់ឬគ្រាន់តែទិទាននយោបាយជាមួយនឹងការទារសំណងជាលុយកាក់ដ៏សម្បើមហួសហេតុដោយនេះទេ លោកថាអ្នកនយោបាយជាបុគ្គលសាធារណៈឬជានីតិបុគ្គលស្វែងរកកេរ្តិ៍ឈ្មោះដើម្បីចំណេញនយោបាយការខូចកេរ្តិ៍ឈ្មោះរបស់អ្នកនយោបាយឬគណៈបកនយោបាយគឺត្រឹមតែជាតម្លៃប្រជាប្រិយខាងនយោបាយប៉ុណ្ណោះប៉ុន្តែមិនមែនជាលុយកាក់ឡើយលោកគុលបញ្ញាថាករណីបែបនេះមិនមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់និងការប្រើប្រព័ន្ធយុត្តិធម៌ទេដែលអ្នកដឹកនាំអំណាចនយោបាយជាដើមបណ្ដឹងប្តឹងប្រជាពលរដ្ឋហើយក៏បញ្ជាឲ
าลจงกร้อยลกหะเกิดพัดปีสมเปียรูการวิเพียประชังรัฐาวิบาลบานเลือกลางท้าการนาวิเพียขมีนมูลฐานดาวกีพดังเตอร์ทากีบัมบัดมอสทากีกุมริมยังดาวจีมรายงี้ให้ยังดาวตระหนักบรรจุเกียรติในปีกีกีพดังลุกทากีบัมบัดมอสนั่งวิอัตเตอร์ในประเทศนาคาอาจจะยังจะเชิดชัดเจ้าปีที่ปีกีกีโยกไปฉบับมาหน้าทางมีประเทศทับไตปัจจัยทับไตไหนจะดอกสอกเกี้ยจะดอกสอกไอติ่งบอสที่ไหนขมิ้นปลื้มน้ำมวยแต่ที่ผมมอมในขนมสมนาคาในรถพอทางมาเป็นเจ้าจังวิวอัตไอเหมือนปัจจัยทับไตได้แต่บอกอากาศเกี้ยนะบอกอากาศนั่งเติมมินมูลค้านอำนาจนางมันตรีจวนผู้หนึ่งจีเนะนอมเปี้ยขณะปะการอำนาจลูกศรอีสานบานจำอ้อดอกกรมเนี่ยวิเพียท้าเนี่ยประกอบระบอเนี่ยวิเพียแตงนุในเย่เมียนคลำซามันไอเกลียตัวเตศการวิพีระบอบปุ๋ยเกมีนเอาไว้กลายปีมูลบังกัดในเย่เตะเดลริกุนติเตียนมันสถาปนาละคำห้องเลือกณปะการอำนาจนังรัฐวิบาลตายปนโดยไล่การปิดทั้งไอติดใบกัมเพะลูกในยุรัฐมนตรีฮุนเซนบานใส่กัมฮอกท้ากรมในเอ็งอังเนี่ยวิพีแต่วิพีปะคือด่าหอยอัดเมียนตกตีสรุปมาวิ่งเนี่ยนโยบายนังเนี่ยวิพีประกาศเจียมมันเมียนพลายรวมเขียบานตีประสันบากากำนัดระเวียงสุดบัญชีมาเตะนังกาบริหาเกมันต้อนใบใจอ้อยบานได้สลายเมียนในท้ากูเมียนกากำนัดกาอานวัดในฉบับบริหาเกหรือกูทือวิสาตนะกรรมกรอมปรุงมาต้อนดำใบเบาสลายอ้อยฉบับในเปี่ยปัจจัยกะเตะดังนั้นเมียนเพียบสระปิดสระเปลนี่ตาเอาไว้เตยเจี๊ยสไรเพียบบัญชีมาเตะเอาไว้เตยเจี๊ยกาบริหาเกบาสันจีเนวิเพียนโยบายเตยเนวิโยบายประดังพรุ่งการวิเพียตาสำเร็จเนวิเพียอาจหนึ่งบัดปีประปอนสอบสายในมณฑลบอชนาทขังมกนิดไดริตีปัตนาเนกกรมตรอกนาปะสังกรุจิตไดจีกนาปะประชังบารมปังตกในเจจุมเนสสำหรับปะคลุนเนอันนัดกร้อยปรุตายลัตพอลเกิดกัดกาลปีกาบอชนาทชนำปีปอนดับใบการสังคมจองพลาประโดประโดลูกสอมแรงซีจีในยูโรมันไตรดักนอมประเทศวินมาดองให้หมกดอลมาวนี่คือสถานการณ์ในยุบไบบานปลายปรุลมันชบโชว์เตียงเนี่ยกลมโตรหนึ่งลูกสอมแรงซีครูนไอพตัวก่อปิดบ้านโครงการปันสมาร์ทหนึ่งวีดำไลจิกับจีปิไซก็คือน้องกลัดในสันนี้จีจุนจีจุนในรถเตะคลุ้นในกลางประเทศหนึ่งจวบชั่วโมงจีตอนดัดหนึ่งกาบัดเพลย์มันเอาโจลหมกตึกใดกับนารบักลุนวิ้งลูกสอมแรงซีเตอร์บานกี่มือเคยท้าวิสนาจีในยูโรมันไตรการตายมันไอกัดหลังนังจีกระสุบันมวยกระดาษจงกรอยนี้ก็เหมือนข้อปีกาบรรจบชีวิตในยุบายโดยเฉพาะตาประเทศได้ลูกสอมแรงซีเลนสวาจ้องบานดำในในยุโรปมันไตรการปุจิหรือนิกรอนจีสไตมวยขนงยุติศาสวิบอกกูประกวดสมัญจีสตับบัดวิพีอรบกุลสมบูลูกสอมแรงซีเมดึกนอมกนาปะสมครุจิตได้กลมปงแต่นิรเตคลุนเนื้อไอกลายประเทศคิดปีดีกาจับคลุนนุกือจีเนียในยุบายมือรุกดอมเมียนประชีประยพิบ
បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាលោកសំរងស៊ីជាកូនប្រុសរបស់លោកសំសេរីដែលធ្លាប់បានធ្វើជារដ្ឋមន្ត្រីក្រសួងអប់រំផែនការនិងឥណទានហិរញ្ញវត្ថុមុនពេលដែលលោកត្រូវបានទទួលតំណែងជានាយករដ្ឋមន្ត្រីស្ដីទីនៅក្នុងរដ្ឋកាលដឹកនាំដោយសម្ដេចនរោត្តមសីហនុក្នុងទសវត្សរ៍ឆ្នាំ1950ចាប់ពីឆ្នាំ1992មកលោកសំរងស៊ីបានប្រឡូកក្នុងឆាកនយោបាយកម្ពុជាដែលកាលនោះលោកជាមន្ត្រីជាន់ខ្ពស់របស់គណៈបព្វភុនស៊ីមពេចក្រោយមកទៀតនៅខែវិច្ឆិកាឆ្នាំ1995លោកសំរងស៊ីបានបង្កើតគណៈបកនយោបាយមួយដោយខ្លួនឯងដែលមានឈ្មោះថាគណៈបកជាតិខ្មែរក្រោយមកទៀតដូរឈ្មោះជាគណៈបកសំរងស៊ីជាការកត់សម្គាល់ពីមួយអាណត្តិទៅមួយអាណត្តិគណៈបកសំរងស៊ីបានកាន់អាសនៈជាបន្តបន្ទាប់នៅក្នុងរដ្ឋសភាតាំងពីនីតិកាលទី1រហូតដល់នីតិកាលទី5ហើយនៅពេលបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិកើតចេញពីការរួបរួមគ្នាពីគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សទទួលបានអាសនៈសភាចំនួន55នៅក្នុងពេលវេលានោះលោកសំរងស៊ីស្ទើរតែមានឱកាសក្លាយជានាយករដ្ឋមន្ត្រីកម្ពុជាទៅហើយដោយសារតែការកើនឡើងចំនួនអាសនៈក្រោយពីគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនបានធ្លាក់22អាសនៈលោកសំរងស៊ីកន្លងមកធ្លាប់បានសរសេរអួតពីការកើនឡើងចំនួនអាសនៈរបស់ខ្លួនលោកថាគណៈបកសង្គ្រោះជាតិនឹងបន្តកើនឡើងអាសនៈបន្ថែមទៀតដែលអាចឈ្នះឆ្នោតឈានទៅដល់ដឹកនាំប្រទេសតែម្នាក់ឯងនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខនេះបើតាមលោកសំរងស៊ីបានលើកឡើងថាចំពោះអាណត្តិសភាទី6ឆ្នាំ2018ដល់ឆ្នាំ2023បើកោជបមានយុទ្ធធរជាងមុនយើងអាចរំពឹងថាគណៈបកសង្គ្រោះជាតិអាចបានអាសនៈបន្ថែមដើម្បីផ្លាស់ប្ដូរបែបប្រជាធិបតេយ្យជាអ្វីដែលលោកគិតថាជាបំណងដែលពលរដ្ឋចង់បានចង់មិនចង់ភាពជោគជ័យរបស់លោកសំរងស៊ីបានធ្វើឲ្យលោកហ៊ុនសែនបានចាត់ទុកលោកសំរងស៊ីជាគូប្រកួតនយោបាយមួយរូបឆាកនយោបាយរបស់អ្នកនយោបាយខ្មែរពេលនេះនឹងក្លាយជាសមរភូមិដ៏ក្តៅគគុកមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ឈានមកដល់ជាក់ស្ដែងមុនការបោះឆ្នោតឃុំសង្កាត់មកដល់កម្ដៅនយោបាយកាន់តែឡើងបន្តបន្ទាប់កម្ដៅមិនអង្សានេះបណ្ដាលឲ្យលោកសំរងស៊ីឈានរហូតទៅដល់លាលែងពីតំណែងថែមទៀតអ្នកខ្លះយល់ថាលោកសំរងស៊ីឈប់ធ្វើនយោបាយប៉ុន្តែអ្នកខ្លះទៀតថាការលាលែងនេះជាយុទ្ធសាស្ត្រដ៏ថ្មីមួយរបស់គណបកប្រឆាំងមិនមែនមានន័យថាលោកសំរងស៊ីបញ្ចប់មហិច្ឆតាដែលចង់ដឹកនាំប្រទេសទេផ្ទុយទៅវិញអាចជាការដាក់យុទ្ធសាស្ត្រប្រថុយប្រឋានរបស់លោកមួយចានគុកមួយចានទឹកដើម្បីទប់ទល់នឹងដៃគូរបស់ខ្លួននិងដើម្បីការពារគណបកសង្គ្រោះជាតិមិនឲ្យរលាយមុនច្បាប់ហាមិនឲ្យទាន់ដិតមានសិទ្ធិធ្វើនយោបាយឬជាប្រធានគណបកចូលជាធរមានលើពីនេះលោកក៏កាន់តែមានប្រជាប្រិយភាពបន្ថែមទៀតតាមរយៈនយោបាយបោះបង់ដើម្បីផលប្រយោជន៍រួមហើយបង្ហាញពីការមិនក្រាញអំណាចជាដើមដូច្នេះប្រយុទ្ធសាស្ត្រនេះប្រហែលធ្លាក់មកលើគូប្រកួតរបស់លោកវិញមានន័យថារាល់គម្រោងដែលចង់រំលាយគណបកសង្គ្រោះជាតិនឹងត្រូវរលាយហើយត្រូវផ្លាស់ប្ដូរយុទ្ធសាស្ត្រថ្មីចំណែកឯលោកសំរងស៊ីវិញអាចនិយាយបានថាជាយុទ្ធសាស្ត្រប្រថុយប្រឋានរបស់លោកនេះជាលទ្ធផលបន្ទាប់ពីលោកបានវាយប្រហារច្រើនជាងការផ្ដោតដំណោះស្រាយស្របពេលដែលគូប្រកួតរបស់លោកកំពុងតែមានអំណាចក្នុងដៃសរុបមកវិញបើលោកសំរងស៊ីនៅតែបន្តនយោបាយបែបនេះច្បាស់ណាស់ហើយថានឹងមិនអាចក្លាយជានាយករដ្ឋមន្ត្រីបានទេពីព្រោះបច្ចុប្បន្នគូប្រកួតរបស់លោកកំពុងតែប្រឹងប្រែងកសាងប្រជាប្រិយភាពរបស់ខ្លួនឡើងវិញក្នុងកលតិស័កជាជននិរទេសខ្លួននៅក្រៅប្រទេសឈ្មោះជាតន់ដិតនិងបិទផ្លូវមិនឲ្យចូលស្រុកកំណើតរបស់ខ្លួនវិញលោកសំរងស៊ីត្រូវបានគេមើលឃើញថាវាសនាជានាយករដ្ឋមន្ត្រីកាន់តែមិនអាចកើតឡើងមួយក្តារចុងក្រោយនេះក៏មិនខុសពីបញ្ចប់ជីវិតនយោបាយរបស់លោកផងដែរប៉ុន្តែនយោបាយគ្មាននរណាម្នាក់អាចស្មានត្រូវនោះឡើយឈប់ហើយលែងវិញក៏គ្មានអ្វីចម្លែកនោះទេមានន័យថាអ្នកនយោបាយសំរងស៊ីកាន់តែឃ្លាតឆ្ងាយពីតំណែងនាយករដ្ឋមន្ត្រីប៉ុន្តែមិនមែនមានន័យថាលោកឈប់ធ្វើឬមិនធ្វើជាអ្នកនយោបាយរហូតនោះឡើយ
Chẳng đăng bị bật cả phó đa biên tốt hạt cả, chiếc, ổn trá chiếc, bót xâm phía, nế tí cầm sán, sẽ có phép nâng xâm rõ, rùm nâng nế tí xâm khăn mươi chùm nguồn tiết, xôm chốt tất cản kỳ hát tâm phó vật sư VAYO tại miên ảnh xa giật thán www.vayofm.com rưu chốt tất cản tâm phó Facebook VAYO FM Radio. ជាទីកសិកម្មបច្ចុប្បន្នគឺមានប្រជាកសិករមួយចំនួនបានប្រើប្រាស់នៅថ្នាំគីមីដើម្បីបាញ់សម្លាប់សត្វល្អិតបំផ្លាញដំណាំហើយការដែលប្រើប្រាស់ប្រភេទថ្នាំគីមីនេះពិតជាងាយបានផលមែនក៏ប៉ុន្តែវាជាកត្តាមួយនាំឲ្យប៉ះពាល់ដល់សុខភាពទៅវិញដូចនេះនៅថ្ងៃនេះគឺថាចន្ទទីបានជួបសម្ភាសជាមួយនឹងអ្នកជំនាញកសិកម្មមួយរូបហើយចន្ទទីបានសួរនាំជាច្រើនពីវិធីសាស្ត្រនៃការធ្វើថ្នាំពុលធម្មជាតិដើម្បីកម្ចាត់សត្វ
ียบสู้ลูกเซอร์บอนาจ้ะบาดจมิบสู้จะส้มจมเรียบผ่องได้ท่าลูกเซอร์บอนาคือชนะจมนี้ปัจจัยกระเตะคางภายในกาศกรรมธรรมจิตหรือกาศกรรมสไลเดนขมิ้นสารเทศกิมีปัจจุบันลูกชีนอยู่ปฏิบัติในมัชฌิมโดกาศกรรมธรรมจิต SBN นั่งจิตีปรึกษาปัจจัยกระเตะกรมหงส์เซมเซนเตียนในครั้งปฏิกรรมปจีส้มจมเรียบผ่องได้ท่ามัชฌิมโดกาศกรรมธรรมจิต SBN มีติดตามสนับพมตะกอดคมสังไห้สกปรกชอคัดกำปองแจมลูกเซอร์บอนาจมเรียบบ้านที่ตาทนามปูธรรมจิตได้สำหรับบอมโปสารอัดได้บอมพลายกำนันนั้นคือมีเทียบซองไว้ขัดได้ใช่ไหมบ่าแต่ต้องจมวยนั่งรบกจิตได้ยืนยาวมาเพื่อนำโพนั้นคือสิ่งชราทั้งจิตประเภทรบกจิตได้เป็นมีนคลันชูลโดยเจียตำซอมัดเตได้ไงใครรบกจิตกระวนมีนสบายเรื่องมีนสักได้หรือขอบได้คลายได้เลยที่ดาวนั้นวัตถุที่ดาวต่างอ่อนนั้นยืนอาเจ็บหมดเพื่อที่วัตถุที่ดาวจะแม่ทนำสำหรับจะหลอดท้องกาเปียจึงงือผองนั่งบ้างจังตาวิมีนอันทับยาไวคลาสเตอร์จมพัวดำน้ำประบอบปจีกาสกอได้ได้เช่นตีมวยอันทับยาบอกวีนั้นคือยืนบานทนำโตนั้นคือวิมีนสันทานเด็ดเกี่ยวกับท่านนำตัวองค์จีดนั่งสมัยกาปีสมัยสำลับพายนั่งสมัยประดังอย่างนั้นนะไอ้ท่านนำเด็กกาปีนั่งเตยยืนตราก็คือเวียมันมีสัตว์อัดเมาสีท่านนำยืนเตยไอ้มวยเตี้ยเตยได้ตาทายนั่งคือเวียนมีนแบบท่านนำคลาบบันเจออัดคลาบเตยตายวิจัยอย่างนั้นเกี่ยวกับท่านนำระเบียบประดังไอ้ท่านนำเพลงที่อันนั้นคือทนามสำหรับอันนั้นบันเดอร์คือวิงอปออกการมาดองบ่าฮายอัฐประยาวทนามโกทอมจีดนั้นคือวิมีนอัฐประยาวจีดจีดทนามนังพ้องฮายเบียร์กอจีจีไรเรียนมายางได้อาจุยดอลทนามบานได้บ่าส้มลูกช่วยจำเรียบอ๋อแตะตองแต่นังระเบียบทัวทนามบอมโพสัลอัดบันเต้ทางตาเกอกู้แต่ทัววิ่งดึงได้ขาดใจน่ะเจ้าต้องไปใจกันเต้ขนมกาผลัดพนันโปรทอมจีดนี้ชมเลือกเกี่ยวอุตพอเกี่ยวรูปมนต์ได้มาดองคือซึ่งแปลจำซอมากะโลขยิมากะโลเดนมากะโลหายนังมาเต้มากะโลยังเต้หายนังสักโนมโกนั้นยังดอกลิบหายมัดโทษเทียดดำขังเลยนั่นคือยืนเถิดบกหรือก็ฮันวีออยล์จะจีบผมในโต๊ะโต๊ะเธอเบอร์มัดโทษเทียดดำนาเด็ดเถิดบกนั่นคือยังบกเวียนหมอดเท้ายังเยอะแต่ดั่งแถมในขนมติดนมโกนั่นท้ายปะมาในมัดโทษเทียดดำในช่วงจุ่มเรียบขังเลยมันนั่นคือยืนเถิดลี้จมูกยังตัดสามสับลิตรยังตักนมโกดอกลิตรท้ายนี้จมูกนั่งจัดดักแถมจมูกนั่งจัดนั่งสามสิบลิตรนั่งตรัมจกระยะเปลือมาซาปดายืนแถมมาซาปดาท้ายคือยืนอาจุ่มรอเวียโยเมาท้ายเนื้อขนมกาปลานั่งคือยืนโยเปลือบานจัดขนมนั่งท้ายคือยืนโยจัดขนมนั่งมาลิตรลี้จมูกนั่งจัดนั่งดอกลิตรยังบ่าลี้จมูกนั่งจัดดอกลิตรท้ายยังบันจะ
លើដំណាំដែលទទួលរងការបំផ្លាញឬក៏អាចបាញ់ការពារបានដំណាំនឹងហើយມັນថាតសត្វល្អទេដំណាំនឹងគឺជាប្រភេទជីផងហើយវាជួយការពារបានទៀតបើសិនជាដំណាំយើងអត់ទាន់មានការទេយើងប្រើដំណាំនឹងទៅគឺយើងអាចការពារមិនឲ្យមានសត្វល្អមកមានជំងឺអីកើតឡើងលើដំណាំយើងហើយពេលវេលាដែលយើងបាញ់នឹងគឺយើងអាចបាញ់នៅម៉ោង 3 ឬ 4 ទៅពេលព្រឹកក៏យើងបាញ់ដែរសត្វល្អិតវាមិនវាទៅចុកទេអាពេលព្រឹកហ្នឹងហើយជាពិសេសគឺវាចុកពេលយប់ហើយនឹងពេលរសៀលអញ្ចឹងយើងបាញ់ថ្នាំហ្នឹងគឺយើងប្រើអនុសាសន៍ឲ្យគាត់ប្រើនៅពេលម៉ោង 3 អីជាដើមអញ្ចឹងទៅចាចំពោះការប្រើប្រាស់វិញតើលោកអាចបន្ថែមបានទេថាយើងគួរប្រើប្រាស់ទៅលើប្រើប្រាស់ដូចដែលទៅចាចំពោះថ្នាំសម្រាប់សត្វល្អិតនេះចា តើតងការប្រើប្រាស់នឹងគឺយើងបាញ់វាជាទូទៅគឺមួយសប្តាហ៍ពីរដងឆ្នាំសម្រាប់ឆ្នាំពលធម្មជាតិពីព្រោះអីវាអត់ប៉ះពាល់ដល់សុខភាពទេបាទការប្រើប្រាស់ទីមួយយើងត្រូវដឹងពីកម្រិតលាយដែលយើងបានទឹកឆ្នាំមកហើយហ្នឹងម្លេះយើងលាយជាមួយនឹងដបលាយចឹងទៅហើយយើងបាញ់នៅលើទឹកហ្នឹងគឺបាញ់នៅលើស្លឹកអញ្ចឹងបាញ់នៅលើស្លឹករយៈពេលមួយសប្តាហ៍ហ្នឹងគឺយើងបាញ់ពីរដង អញ្ចឹងហើយបាញ់នៅពេលម៉ោង 3 ការធ្វើផ្ទះមានតែប៉ុណ្្នឹងបាទបាញ់នៅពេលម៉ោង 3 ទៅរហូតដល់ថ្ងៃមុនថ្ងៃលិចហ្នឹងគឺបាញ់បានហើយបើដូចជាពពួកយើងហៅថាខ្ញុំដែលវាស៊ីធួយដំណាំស៊ីស្លឹកតាមពេលយប់ហ្នឹងអាហ្នឹងគឺអាចបាញ់ពេលយប់បានឆ្នាំហ្នឹងបាទអឺលោកសិបណ្ណាប្រសិនបើជាមានបងប្អូនក៏ដូចជាប្រជាកសិករដែលគាត់ចង់ដឹងពីរបៀបនៃការធ្វើជីស្រីរៀងក៏ដូចជាពីរបៀបនៃការដាំដំណាំកស
ពជាកសិករយើងគាត់អាចតកតងមកខ្ញុំតាមរយៈលេខ0125941941ឬក៏0998400មកពាន់ឬក៏0996845៦បាទចាអរគុណច្រើនដល់លោកសើបណាដែលបានចំណាយពេលវេលាផ្ដល់កិច្ចសម្ភារដល់វិទ្យុវិយោនៅក្នុងនាទីកសិកម្មនៅថ្ងៃនេះអរគុណជម្រាបលាលោកចាបាទជម្រាបលាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភារបទវិភាកនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ខេត្តព្រះសីហនុ 108.5 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayoFM.com លោកសេនីងកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តជុបយោបានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មាន1ម៉ោងនេះខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ផងដែលថាក្រៅពីការស្ដាប់តាមរលកធាតុអាកាស
VAYO FM Radio នៅ ពេល នេះ គឺ វត្តមាន នាង ខ្ញុំ អ៊ុន សុកឡា រួម ទាំង សហការី នៅ ក្នុង កម្មវិធី ព័ត៌មាន ទាំង អស់ សូម អរគុណ និង សូម ជម្រាប លា